ងាប់ចុះងាប់ទៅដែរមានអីពេលងាប់ស្មើគ្នាងាប់ស្មើគ្នាងាប់ណាងាប់មកពីព្រោះងាប់ទៅក៏បានទៅអង្គុយដេកគ្នាទៅតាមខោទេខាងឯមុនអញនៅលើឯង20ឆ្នាំវាបានទៅនិយាយទេមកសុំសូនវាបើឯងគ្នានៅដល់ណាដល់ណាមួយនោះវាសល់ស្នាដៃច្រើនគេមកមួយទៀតហើយឯងបានទៅដល់គិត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 យូរទៅដល់ពីព្រោះក្នុងបាលមានសតិសម្បត្តិញៈមនសិការនេះមនសិការការដល់ខុសដល់ត្រូវមិនបានយើងដឹងថាយកមកគេខុសមិនបានបានយើងដឹងថាលួចរបស់គេខុសគេខំរកស៊ីថាយើងលួចរបស់គេខុសប៉ុន្តែដល់នេះគេកំណត់កំណត់ដល់រយៈដូចដែលយើងចាំតែអីក៏គូមើលគឺរយៈដល់ពេលស្មើមើលឲ្យគឺគេមនុស្សទៅយូរទៅមនសិការចេះតែតាមអំពីរឿងខុសត្រូវខុសត្រូវខុសត្រូវកាន់តែឡើងទៅឡើងទៅដល់ពេលយកមកតាមលោកតែតែគិតគេអត់យើងគេអត់យើងកុំថាប្រទេសយើងដែលយើងទៅមើលសូម្បីតែថាគាត់អាមេរិកសូម្បីតែប្រទេសយើងនៅក្នុងលោកបងប្អូនអភិបាលទៅមលនៅឆ្នាំណាស់បងប្អូនណាកុំមានអំនួតកុំមានទឹកចិត្តស្កាយសរសើរគួរហេតុហើយបរទេសនឹងវាអត់ចាំណាស់ពេលយើងប្រស័យទៅដល់សិក្សាជាមួយវាកាត់ទៅយូរយូរទៅមានកន្លែងខ្លះវានៅឆ្ងាយពីយើងនោះយើងមានឪពុកជាវា ក្រអរកឡាបងប្អូនក៏មានតាមទៅទៅយើងសួរយូរយូរទៅមានគេថាបែបនេះខ្ញុំសនំពោអ្នកឯងមួយម៉ាត់សនំពោថាអ្នកឯងមើលសភៅពេលខ្ញុំសួរគឺថាអ្នកឯងឆ្លើយពេលក្នុងសភៅទៅខ្ញុំឲ្យទៅពុកของអ្នកឯងខ្ញុំឲ្យទៅពុកអ្នកឯងបើរៀនតាមរបៀបហ្នឹងសម្ដីបើអ្នកតាមចេះដល់នេះអត់មានអ្នកដាក់នៅឡើយបរទេសនិយាយទៅដល់នៅថាអត់មានអត់ខំពីតែគណៈបក្សសាធារណរដ្ឋខំបានការពាររហូតដល់សប្តាហ៍ដល់ច្បាប់អីបងប្អូនទី1បាក់បលុកោឲ្យរូទេទី2ច្បាប់ឆ្លាញ់គ្នាគឺទីមិនឲ្យមានទេគណៈបក្សសាធារណរដ្ឋចំទាត់ឬពីរដល់ពួកអ្នកប្រខាងនឹងការអភិរក្សមិនឲ្យមានច្បាប់ពីរហ្នឹងគេនិយាយថាបែបនេះថាសូមអ្នកឲ្យអត់អត់ថាហេតុអ្វីបានជាមិនឲ្យពលិកោហេតុអ្វីបានជាមិនឲ្យស្រឡាញ់ទៅគ្នាដល់អ្នកអភិរក្សគេនិយាយថាបែបនេះគេបាន តែបង្រៀនមនុស្សឲ្យទៅជាមនុស្សគឺជាមនុស្សដែលមានទស្សនៈក្នុងការរៀបចំសង្គមកូនសិស្សនេះទៅបំផុតឲ្យនិយាយនេះបង្រៀនមនុស្សឲ្យទៅជាមនុស្សអាបច្ចេកទេសផ្សេងៗចំណងវិស្វករយកឯណាមកគេទីបែកទីទៀតអូច្រើនតែអារឿងទឹកទៅយើងទៀតអត់ហើយខ្មែរយើងនេះថាណាគេបង្កើតអ្នកប្រាជ្ញគេអ្នកប្រាជ្ញគេកែផលិតវិទ្យាចឹងទៅសំណង់នេះទៅជាទៅអាទៅគូពីសង្គមនឹងគេអត់ទៅតម្លៃសង្គមខ្មែរចិត្តពេកចឹងដូចគ្នានឹងប្រពៃណីនឹងជំនឿសម្រាប់ប៉ុន្តែវាគឺជាអត្តសញ្ញាណរបស់ជាតិសាសន៍មួយប៉ុន្តែយើងត្រូវអភិរក្សតែរបស់ណាដែលយើងយល់ថាវាមានប្រយោជន៍សម្រាប់សង្គមមានប្រយោជន៍សម្រាប់សហគមន៍យើងរបស់មានរូបក៏ដោយរបស់អត់រូបក៏ដោយសភាវៈមានសភាវៈធម៌មានរូបក៏ដោយសភាវៈធម៌អត់រូបក៏ដោយមនុស្សបង្កើតលោកនេះគឺដើម្បីបម្រើសេចក្តីត្រូវការរបស់មនុស្សកៅអីសភាវៈរូបគេបង្កើតមកម្នាក់មួយបើណានេះណាមួយដើរទៅណាក៏កៅអីទូរហូតគេសួរថាឈួតទេហ៎កៅអីនេះគេបង្កើតម្នាក់មួយបើមួយក៏បានរួចហើយឯងយកទៅទូលទៀតដំបងរាប់ចោលដែរប្រពៃណីទំនៀមទម្លាប់ទាំងឡាយគេបង្កើតមកដើម្បីបម្រើមនុស្សបម្រើសេចក្តីត្រូវការបម្រើសេចក្តីថ្លៃថ្នូរបម្រើភាពសុខដុមរមនារបស់មនុស្សបើណាគេមើលឃើញថាយើងគេទៅបម្រើប្រពៃណីទំនៀមទម្លាប់វិញប្រពៃណីទំនៀមទម្លាប់ជាអ្នកបម្រើជាអ្នកក្រសង្កត់ជាអ្នកវិជាចាត់ចែងលើជីវិតរបស់យើងវិញអានោះដូចដើរទូលអីយើងត្រូវតែផ្លាស់ប្ដូរវាផ្លាស់ប្ដូរឯងលើអីតែផងតែផងវាបាត់មានប្រយោជន៍គេទៅសទៅស្រុកគេក៏មកចែកពីរឿងបន្ថៃមួយមួយដើម្បីអីដើម្បីឲ្យអ្នកស្ដាប់នឹងយកទៅប្រេងចាំណាសុទ្ធតែនឹងបាធំធំមកទៅចែកទូទួឲ្យមនុស្សដែលនៅក្នុងសង្គមនឹងប្រេងចាំណាឧទាហរណ៍មនុស្សគេនិយាយថាសំខាន់បំផុតគឺសេរីភាពកាលណាមានបាយស៊ីដល់អត់មានសេរីភាពទេមនុស្សមិនមានតម្លៃពេញលេញជាមនុស្សទេគេដល់តែសេរីភាពសេរីភាពនៅស្រុកគេថានិយាយខ្លួនថាអញចង់ធ្វើអីបានអញចង់ធ្វើអីបានជាពិសេសគឺនៅក្នុងរង្វង់ច្បាប់កំណត់ឲ្យតែប៉ះពាល់ដល់ច្បាប់ទេអញធ្វើអីក៏បានពេលនោះនេះគឺជាសេរីភាពជីវិតសំខាន់ណាស់សេរីភាពដូច្នេះបើច្បាប់មិនថាអីឲ្យអញហើយអញធ្វើអីក៏បានឧទាហរណ៍អញចង់លែងប្រពន្ធមួយទៅយកប្រពន្ធមួយការបានមួយ10ថ្ងៃអញលែងទៅយកមួយទៀតក៏មានកំណត់ដែរអញនឹងចៃទៅរបស់អាពាហ៍ពិពាហ៍របស់ជាប់ដល់កើតចឹងទៅមួយមួយទៀតថ្ងៃណាអញនឹងឃើញចង់រងស្រាអញរងស្រាជាសេរីភាពមកអញអញចង់ធ្វើអីក៏ធ្វើនឹងឥឡូវអញធ្វើអំពើល្អឧទាហរណ៍អញទីដល់ដល់លើស្តុកតែលើក្មេងសុំទៀនអញសម្រាប់អញឲ្យពីព្រោះអញសម្រាប់អញឲ្យយើងប្រាប់គេថាយើងឲ្យអញ្ចឹងវាបង្កើតជាអ្នកសុំទៀនកាន់ច្រើនម្យ៉ាងទៀតមិនមែនមានអ្នកសុំទៀននៅកន្លែងនោះទេកន្លែងដែលយើងឃើញហ្នឹងឯងបាត់ភ្នែកទៅនៅអ្នកសុំទៀនកន្លែងផ្សេងៗទៀតដូច្នេះអ្នកប្រតិថាតើគួរចំណាយលុយរបស់អ្នកប៉ុណ្ណឹងឲ្យបានជាប្រយោជន៍ដល់សង្គមកាន់ច្រើនចេះខាងសេរីភាពរបស់អញដល់សេរីភាពចឹងចឹងណាអ្នកប្រាគេទៅជែកក្នុងទូទូគេថានឹងមិនមែនជាសេរីភាពទេទេមិនមែនជាសេរីភាពហ្នឹងមនុស្សរស់នៅសំខាន់ណាស់ត្រូវការសេរីភាពខ្ញុំមានសេរីភាពបញ្ចប់ទៅទៀតបានថាអ្នកគិតឲ្យច្បាស់តិចមើលអ្នកក៏ជាមានសេរីភាពដែរណាអ្នកកំពុងតែលុបលុបជាប់សំណាញ់នៅក្នុងបញ្ហារបស់អ្នកអ្នកមិនមែនជាលោកដែលរួចផុតអំពីបញ្ហារបស់អ្នកទេអ្នកមានសេរីភាពទៅសោះបញ្ហារបស់អ្នកទៅជាក្បាលអ្នកឲ្យចូលទៅក្នុងរោគនោះតែចាំអ្នកគិតមើលគេតែយ៉ាងនេះក្នុងទូឲ្យយើងស្ដាប់ដើម្បីបង្កើតអ្នកទាំងក្នុងការពិចារណាដល់ប្រជារដ្ឋគេចំណែករបស់យើងនឹង ខ្លួនឯ